Ok,សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានទស្សនាជាមួយនឹងការផ្សាយបន្តរបស់កូនខ្មែរ IT ថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំបានធ្វើវីដេអូមួយទៀតដែលជាវីដេអូមួយដែលផ្ដល់ចំណេះដឹងទៅដល់អ្នកនរគ្នាហើយនឹងក៏បង្រៀនអ្នកនរគ្នាឲ្យចេះធ្វើការដំឡើងកម្មវិធីផ្សេងៗហើយមុននឹងចូលទៅមេរៀនគឺខ្ញុំចង់និយាយបន្តិចតាក់ទងជាមួយនឹង Channel YouTube របស់ខ្ញុំអញ្ចឹងសម្រាប់បងប្អូនដែលគាត់តែងតែតាមដានទស្សនាជាមួយនឹងការផ្សាយផ្ទាល់ទៅតាមប្រព័ន្ធផ្សព្វផ្សាយ YouTube គឺអ្នកនរគ្នាប្រកាសជាស្គាល់ហើយ Photoshop ខ្មែរប៉ុន្តែគាត់ថាឥឡូវគឺខ្ញុំបានធ្វើការដូរជាមួយនឹងឈ្មោះរបស់ Channel ពី Channel Photoshop ខ្មែរមកជា Channel កូនខ្មែរ IT អញ្ចឹងសូមបងប្អូនទាំងគ្នាដែលគាត់បានទស្សនាជាមួយវីដេអូមួយនេះសូមគាត់ធ្វើការជួយគាំទ្រជាមួយនឹង Channel របស់ខ្ញុំផងហ្នឹងហើយឥឡូវយើងចូលទៅកាន់ការដំឡើងដល់គ្នាអញ្ចឹងខ្ញុំបានបាទគឺខ្ញុំធ្វើការលុបអានេះចោលសិនដោយសារតែវាជាសូសដែល copy មកអត់ពេញវីដេអូនេះគឺល្អមែនទែនសម្រាប់អ្នកដែលគាត់ចង់កាត់តអត់ចេះដំឡើងកម្មវិធីអូខេអញ្ចឹងយើងចូលទៅកាន់DVC មកដើម្បីចូលទៅយកសូសវាអញ្ចឹងនេះគឺជា file Adobe Premium អូខេហ្នឹងហើយហ្នឹងហើយខ្ញុំសូម promotion បន្តិចតាក់ទងជាមួយនឹងការដំឡើងកម្មវិធីឬក៏ការជួស Windows ជាមួយនឹងកូនខ្មែរ IT សូមអ្នកនរគ្នាតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏ page របស់ខ្ញុំផ្ទាល់បើសិនជាបានឃើញវីដេអូមួយនេះអ្នកនរគ្នាគិតថាចង់ដំឡើងកម្មវិធីឬក៏ជួស Windows អីសូមទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅលើអេក្រង់ហ្នឹងអូខេហ្នឹងហើយអញ្ចឹងឥឡូវយើងចូលទៅកាន់មេរៀនរបស់យើងនេះ file Adobe Photoshop សុំទោសគឺ Adobe Premium ហ្នឹងហើយ Pro 2019អញ្ចឹងអ្នកនរគ្នាដែលគាត់ចង់តម្លើងកម្មវិធីហ្នឹងក៏បានដែរអូខេបើសិនជាតម្លើងអត់បានគឺខ្ញុំអាចជួយបានហើយមួយទៀតអ្នកនរគ្នាមិនបាច់ចាំមកនេះទេមកផ្ទាល់ទេគឺអ្នកនរគ្នាអាចធ្វើការធ្វើតាមអនឡាញក៏បានដែរដោយសារតែឥឡូវគឺសម័យជឿនលឿនតើឥឡូវមកខាត់ទេយូរយើងចូលទៅកាន់មេរៀនយើងតែម្ដងអញ្ចឹងយើង open file ហ្នឹងមកហើយចំពោះអ្នកដែលគាត់ download មកថ្មីគឺខ្ញុំបោះ file នេះឲ្យបាទគឺ file នេះបាទគឺយើង download មកបាន file នេះហើយយើងត្រូវពលាវាសិនណាបាទពលាវាឲ្យចេញជា folder យីមកដើម្បីយើងធ្វើការដំឡើងកម្មវិធីហ្នឹងហើយកម្មវិធីនេះគឺស្រួលតម្លើងមែនតើបាទពេលដែលយើងពលាមកគឺវាមានប៉ុណ្ណឹងអញ្ចឹងអ្នកនរគ្នាចុចអាក្រោមវាមក set up មកស្ដាំបន្តមកគ្នាអាចយកមួយណាក៏បានដែរឥឡូវខ្ញុំយកពី open ចុះអញ្ចឹងនៅក្នុងនេះអ្នកនរគ្នានឹងធ្វើការដំឡើងជាមួយនឹងហ្នឹងប៉ុន្តែមុននឹងធ្វើការចុចពាក្យថា continue នេះសូមអ្នកនរគ្នាកលេចមកមើលកន្លែងអ៊ីនធឺណិតរបស់អ្នកនរគ្នាណាអ្នកនរគ្នាត្រូវទៅធ្វើការបិទអ៊ីនធឺណិតសិនជាមួយនឹងនេះ disconnect អូខេបិទអ៊ីនធឺណិតសិនមកបន្តមកទៀតអ្នកនរគ្នាយកពាក្យថា continue មកអូខេហើយអ្នកនរគ្នាកលេចមើលមកបន្ទាត់ខាងលើកន្លែងយើងដំឡើងហ្នឹងបាទវាដាក់ថា installing អញ្ចឹងអ្នកនរគ្នាគ្រាន់តែរងចាំបន្តិចទៅវានឹងធ្វើការដំឡើងជាមួយនឹងកម្មវិធីនឹងរួចរាល់អញ្ចឹងឥឡូវខ្ញុំសូមធ្វើការខាត់ជាមួយនឹងកន្លែងហ្នឹងបាទកន្លែងដំឡើងហ្នឹងហើយអ្នកនរគ្នានឹងរងចាំទស្សនាជាមួយនឹងការដំឡើងចប់តើវាមានលក្ខណៈបែបម៉េចអូខេណាអ្នកនរគ្នាឥឡូវយើងតម្លើងបាន 80% ហើយយើងចាំតិចទៅវានឹងធ្វើការដំឡើងចប់ហើយចំពោះការដំឡើងគឺមិនយូរទេប្រហែលជាថាយ៉ាងយូរចុះ2នាទីបាទយើងធ្វើការដំឡើងចប់អាហ្នឹងសម្រាប់កុំព្យូទ័ររបស់អ្នកនរគ្នាដែលដើរយឺតវាអាច slow ជាងហ្នឹងឬបើសិនជាកុំព្យូទ័ររបស់អ្នកនរគ្នាដើរលឿនបាទវាអាចធ្វើការដើរលឿនជាងហ្នឹងអូខេឥឡូវគឺដំឡើងចប់ហើយបន្ទាប់ពីយើងធ្វើការដំឡើងរួចរាល់គឺវាដើរដល់ 100% បន្ទាប់មកអ្នកនរគ្នាត្រូវយកពាក្យថា close នៅខាងនេះបាទគឺពាក្យថា close អញ្ចឹងអ្នកនរគ្នាចុចមួយមកបាទចុចមកឥឡូវគឺយើងបានដំឡើងរួចរាល់ហើយអញ្ចឹងពេលដែលយើងដំឡើងហើយគឺយើងអត់ទាន់បាន icon នៅលើ desktop ទេអញ្ចឹងធ្វើម៉េចដើម្បីអាចបាន icon នៅលើ desktop សម្រាប់យើងចុចប្រើប្រាស់អូខេអញ្ចឹងយើងត្រូវចូលមកកាន់កន្លែង start menu បាទ start menu របស់ Windows ហ្នឹងពេលដែលយើងចុចមកវាចេញមកបែបនេះអញ្ចឹងអ្នកនរគ្នាឃើញបាទឃើញនៅខាងលើគេ Adobe Premium ហើយបើសិនជាអត់ឃើញទេអ្នកនរគ្នាវាយពាក្យថា Adobe Premium Pro 2019ឬក៏ Adobe Premium មកវានឹង load ឲ្យបន្ទាប់ពីវា load ឲ្យសូមអ្នកនរគ្នាមកស្ដាំលើហ្នឹងបាទហើយយើងត្រូវយកពាក្យកន្លែងថា more ហើយយើងត្រូវយកកន្លែងពាក្យថា open file location អូខេអញ្ចឹងខ្ញុំម្ដងទៀតយើងមកស្ដាំនៅលើ Adobe Premium បន្ទាប់មកយកពាក្យថា more អូខេហើយយើងរើសយកពាក្យថា open file location
ហ្នឹងហើយចុចប៉ុណ្ណឹងមកបន្តមកអ្នកនរគ្នានឹងឃើញពាក្យថា Adobe Premium Pro 2019 នេះអ្នកនរគ្នាឃើញទេដែលខ្ញុំកំពុងអាចអុល cursor មកនៅចំកន្លែងហ្នឹងខ្ញុំជឿជាក់ថាអ្នកដែលគាត់ទស្សនាវីដេអូនេះនៅតាមទូរស័ព្ទវាប្រកាសជាឃើញតូចៗហើយអញ្ចឹងសម្រាប់អ្នកដែលគាត់ទស្សនាវីដេអូនៅលើកុំព្យូទ័រគឺវាច្បាស់ជាងទូរស័ព្ទដោយសារទូរស័ព្ទវាអេក្រង់តូចហ្នឹងអញ្ចឹងយើងធ្វើការមកស្ដាំនៅលើអាហ្នឹងទៀតមកហើយយើងរើសយកពាក្យថា Send to បន្ទាប់មកអ្នកនរគ្នារើសយកពាក្យថា Desktop អូខេប៉ុណ្ណឹងមកបន្ទាប់មកអ្នកនរគ្នាខ្វែងចោលហើយយើងមកមើលនៅលើ desktop របស់យើងអ្នកនរគ្នានឹងឃើញ Adobe Premium Pro 2019ហើយមកស្ដាំលើហ្នឹងមកយកពាក្យ Open មកបន្ទាប់មកកម្មវិធីនេះគឺយើងនឹងធ្វើការដំឡើងបានរួចរាល់អញ្ចឹងអ្នកនរគ្នាគ្រាន់តែយកពាក្យថាបាទអូខេមកប៉ុណ្ណឹងមកគឺរួចរាល់ហើយអញ្ចឹងសម្រាប់ file មួយនេះគឺខ្ញុំ free ឲ្យអ្នកនរគ្នាប្រើតែម្ដងបាទអញ្ចឹងចូល download ទៅនៅខាងក្រោមអូខេអញ្ចឹងកម្មវិធីនេះគឺមានរូបរាងបែបហ្នឹងឥឡូវខ្ញុំសូម new project មួយហើយខ្ញុំអូខេមួយហើយយ៉ាមកគេនេះគឺជាផ្ទាំងរបស់កម្មវិធី Adobe Premium អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយអរគុណចំពោះការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយ